ពីពេលដែលជួបបញ្ហាគាត់មើលឃើញបញ្ហាហើយគាត់ complain មួយទៀតពេលដែលគាត់ face ទៅនឹង problem face ទៅនឹង challenges ជួបបញ្ហាជួបការប្រឈមក្នុងខួរក្បាលគាត់គាត់មើលឃើញឱកាសបើគេជួបបញ្ហាអញ្ចឹងឯងយើងជួបបញ្ហាអញ្ចឹងឯងបើគេត្អូញត្អែហើយបើយើងមានដំណោះស្រាយធ្វើឲ្យបានចេញជាលទ្ធផលអានឹងហើយគឺជាឱកាសដែលយើងនឹង differentiate ខ្លួនយើងខុសពីអ្នកដទៃតោះនេះបងប្អូនឡើយហ្នឹងមានស្មារតីហ្នឹងឯងនៅពេលដែលយើងធ្វើការមានឯងមានដូចខ្សោយដល់ហើយណាមានដូចខ្សោយទី1មានទី2ខ្លាំងអត់ខ្លាំងទី3មានអីមកព្រោះឡើងតំណែងឡើងប្រាក់ខែហើយគេចូលចិត្តច្រើនណាស់គ្រូអើយផ្ទះដៃអបសាតអាហ្នឹងប៉ះណាតែបើថាគ្រូខ្ញុំ2ឆ្នាំនោះដូចក៏អត់ឡើងតំណែងឲ្យផងតែមិនអញ្ចឹងចុះគ្រូនិយាយហ្នឹងមែនទេខុសទាំងអស់ហ្នឹងអាហ្នឹងអត់ដឹងពឹងអីទេប៉ះណាបងប្អូនអញ្ចឹងអាហ្នឹងគឺខ្ញុំចង់ឲ្យបងប្អូនមានអា mindset ហ្នឹងផ្នត់គំនិតបែបហ្នឹងឥឡូវបងប្អូនមានបញ្ហា3ម្នាក់មានបុគ្គលិកខ្លះនៅកន្លែងធ្វើការអាខ្លួនឯងជាចំណែកនៃបញ្ហាបង្កើតបញ្ហានឹងហើយពេលដែលជួបបញ្ហានឹងគាត់ត្អូញត្អែហើយគាត់អត់ដោះស្រាយទេគាត់រុញបញ្ហានឹងទៅលើហ្មងទោះបីជាបញ្ហានឹងអាចត្រូវបានដោះនៅត្រឹមកម្រិតគាត់ក៏ដោយក៏គាត់អត់ព្រមដោះដែរគាត់រុញទៅ manager គាត់ហើយ manager គាត់គឺអ្នកដែលពូកែប៉ះសេគឺ forward អានឹងពឹបទៅដល់ CEO របស់គាត់និយាយពី CEO គ្រាន់តែទទួលបញ្ហានឹងភ្លាមគាត់គិតភ្លាមហ្មងគាត់អត់និយាយទេតែគាត់គិតភ្លាមហ្មង manager អញការងារនឹងប៉ុណ្ណឹងសោះចាំបាច់រុញមកដល់អញដែរអាច CEO នឹងអត់និយាយណាបងប្អូនហើយដល់ពេលគាត់ត្រូវដោះគាត់ប្រូតកូលគាត់ថាអត់អីរឿងហ្នឹងខ្ញុំជួយបានចេះអានេះគឺមនោសញ្ចេតនាគឺ leadership លើកទឹកចិត្តប៉ុន្តែអា function ដែលយើងត្រូវ function ណាបងប្អូនមានន័យថាយើងជា manager យើងអត់បាន function រឿងដែលយើងត្រូវ function ទេយើងអត់បានធ្វើរឿងដែលយើងត្រូវធ្វើទេយើងរុញអានឹងទៅលើមានន័យថាបញ្ហាដែលយើងជួបត្រូវបានដោះស្រាយ3កម្រិតទី1កម្រិត frontline កម្រិតយើងជាបុគ្គលិកឬក៏ទី2គឺកម្រិត middle management ព្រោះបញ្ហាខ្លះបុគ្គលិកក៏គាត់មិនអាចដោះស្រាយបានដែរពីព្រោះវា out of scope អញ្ចឹងវាត្រូវសុំការសម្រេចចិត្តពី manager របស់គាត់ប៉ុណ្ណេះហើយនៅកន្លែងធ្វើការបង HR បងដឹងហើយយើងមាន role and responsibility របស់យើងយើងមានតួនាទីការទទួលខុសត្រូវរបស់យើងហើយយើងបែងចែក scope កម្រិតនៃការងារហ្នឹងផ្សេងៗគ្នាមិនអញ្ចឹងហើយបើក្រុមហ៊ុនហ្នឹងអត់មានអាហ្នឹងគឺទៅមើល structure ឡើងវិញទៅមើលការបែងចែកតួនាទីការទទួលខុសត្រូវសិទ្ធិអំណាចឡើងវិញតែអញ្ចឹងអត់ច្បាស់ទេ
តន់ហ្នឹងអូនតន់គូយាអត់តន់ប៉ុន្តែអត់តន់ខ្លាំងព្រោះគូចឹងនិយាយទៅលើខាងគាត់អញ្ចឹងតែលឺអត់បាទលឺលឺតែលឺនៅមុខហ្នឹងលឺជាងគេហ៎លឺជាងគេមកចឹងបាទអញ្ចឹងអាហ្នឹងគឺចំណុចដែលយើងត្រូវមើលបាទមួយទៀតបញ្ហាហ្នឹងអាចលើកម្រិត manager ទៀតបាន manager គាត់ស្នើសុំទៅលើទៀតមិនអញ្ចឹងតោះនេះបងប្អូនឡើយហ្នឹងបាទអាហ្នឹងគឺសំខាន់ដែលយើងត្រូវពិចារណាដែលយើងត្រូវត្រួតពិនិត្យអញ្ចឹងគូសាមារ៉ាយឲ្យគូគូរូបភាពឲ្យបាទគូរូបភាពអញ្ចឹងអានេះគ្នាយើងអា3របស់យើងទុកនៅហ្នឹងសិនណាបាទគូទុកគូគូនៅក្រដាស់ចាំចេញលេងគ្នាយើងថតបានអត់អីទេអញ្ចឹងអានេះឧទាហរណ៍ថាយើងគូ